Gainsbourg រាជសីហ៊ុនខ្មែរគូទី5ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាចិនទឹកទី1 Round 1បាទទឹកទី1បាឡង់អាចារ្យបង្គោលក្រុមកីឡាករនៃប្រទេសចិនជាកម្ពុជាវ៉ាងស៊ីចៅបាទកីឡាករមកពីប្រទេសចិនបាទសាធិនរដ្ឋប្រជាមានចិនកាប់ជើងក្រៅមួយទៀតរបស់អាចារ្យបាទវ៉ាងស៊ីចៅដើរចូលចូលទាត់ជើងក្រៅមួយរបស់វ៉ាងស៊ីចៅវាយស្នាមរបស់អាចារ្យទាត់ជើងក្រៅឆ្វេងពីអាចារ្យអូដើរចូលធាក់មួយពីវ៉ាងស៊ីចៅដើរចូលពីអាចារ្យបាទវ៉ាងស៊ីចៅបាត់កាប់ជើងក្រៅកងស្មងគ្នាមួយដើរចូលបន្តពីវ៉ាងស៊ីចៅវ៉ាងស៊ីចៅដើរចូលអាចារ្យថយបន្តិចកាត់ជើងក្រៅរបស់អាចារ្យទាត់សងវិញរបស់វ៉ាងស៊ីចៅវ៉ាងស៊ីចៅឆក់ដៃឆ្វេងធាក់ស្លុតខាងស្នាមមួយអាចារ្យថយបន្តិចនេះវាយឆក់ឆ្វេងអាចារ្យថាអត់អីទេវាយឆក់ឆ្វេងសងវិញរបស់អាចារ្យកាប់ជើងក្រៅស្នាមរបស់អាចារ្យវាយស្នាមថែមឆ្វេងបាទពីវ៉ាងស៊ីចៅអាចារ្យកាប់តែមួយស្នាមទាត់ជើងក្រៅមួយពីអាចារ្យແນ່ກັບមកໄກທີ່របស់អាចារ្យទាត់ជើងក្រោមពីអាចារ្យអូបាទចាំមើលធ្វើចេញអីទៀតបាទទាត់ជើងក្រោមពីអាចារ្យវាយឆ្វេងពីវ៉ាងស៊ីចៅអូវ៉ាងស៊ីចៅបាត់អាចារ្យដើរចូលកាប់កែងអត់ទាន់បែកទេបាទកែងឆ្វេងរបស់អាចារ្យដើរចូលពីវ៉ាងស៊ីចៅបាទវ៉ាងស៊ីចៅធាក់ច្រត់មួយវាយស្នាមរបស់វ៉ាងស៊ីចៅទាត់ជើងក្រោមរបស់អាចារ្យវាយឆក់ឆ្វេងរបស់វ៉ាងស៊ីចៅទាត់ជើងក្រោមពីវ៉ាងស៊ីចៅទាត់ជើងក្រោមរបស់អាចារ្យទាត់លើមួយរបស់វ៉ាងស៊ីចៅធាក់ច្រត់ស្នាមមួយទៀតរបស់វ៉ាងស៊ីចៅយ៉ាឆ្វេងពីវ៉ាងស៊ីចៅអាចារ្យដើរចូលបាទអត់ញញើតវ៉ាងស៊ីចៅទេទាត់ជើងក្រោមផត់បាត់បាទវាយឆ្វេងវាយថែមស្នាមពីវ៉ាងស៊ីចៅវាយឆ្វេងថែមស្នាមរបស់អាចារ្យបោះកែងបានឆ្វេងមួយទៀតរបស់អាចារ្យអត់ទាត់បែកបាទចេញលោហិតនោះទេកាប់កែងផត់បាត់ពីឡុងអាចារ្យវាយឆ្វេងរបស់វ៉ាងស៊ីចៅកាប់ជើងក្រោមរបស់ឡុងអាចារ្យកាប់ជើងក្រោមសងមួយរបស់វ៉ាងស៊ីចៅបោះកែង1 2 3 4 4 5 6 7 8 9 10โอ้ยโอ้บ่าปองถมบ่าทุสนิกชนบ่าโจไก๋ปิ๋งแต่ม่องแล้วนี่กูเป็ดปงช่วยสงครูเน่อ้อไก๋របស់อาชาด1โจมาวายสนามរបស់อาชาดตวดชิงក្រោមน่มาไก๋นี่ให้คือกระดอบมุกจ๊อแต่ม่องอ้อโจลอยพึ่งបាទមួយកែងនេះវ៉ាងស៊ីចៅក្តោបមុខចុះងឹតមុខឈឹងតែកែងឆ្វេងរបស់អាចារ្យបាទគេលកបង្គោក្រហមលងអាចារ្យមកពីប្រើ